Cái này ngày nayយើងធ្វើការបើកប្រអប់មួយទៀតហើយតើតោះជាមួយនឹង Oracle អានេះ Firebase ណាបងប្អូនយើងអាចដាក់ hard disk បានរហូតដល់ចំនួន5គ្រាប់ហ្នឹងនេះយើងអាចដាក់បានរហូតដល់5គ្រាប់ហើយយើងអាចធ្វើការ read file ហ្នឹងហើយធ្វើការ read file ហើយចំពោះការ read file នេះផងដែរគឺវាតកតងជាមួយនឹងការ protection data យើងមួយចំនួនទៅលើ hard drive ដូចជានៅពេលដែលអ្នកគ្នា combine 5គ្រាប់វានឹងទុកមួយគ្រាប់ធ្វើការ protect រាល់នៅ hard drive ណាមួយវា fail ឬក៏វាមានបញ្ហាមួយយើងគ្រាន់តែធ្វើការផ្លាស់ប្ដូរជាមួយនឹងមួយគ្រាប់ដែលមានបញ្ហាហ្នឹងទៅគឺអូខេហើយអញ្ចឹងណាអូខេតោះឥឡូវយើងកុំឲ្យចាយពេលយូរយើងទៅមើលអស់គ្នាទៅថានៅក្នុងប្រអប់នឹងមានអីគេខ្លះអញ្ចឹងណាមានប៉ុណ្ណឹងអ្នកនេះនេះគឺ5គ្រាប់គេដាក់បាន5ចឹងរូបរាងលក្ខណៈរបស់វាគឺបែបនេះអ្នកនេះណា1 2 3 4 5យើងអាចដាក់បាន5ចឹងការតម្លើងគឺងាយស្រួលមែនតើណាយើងគ្រាន់តែធ្វើការ slide ចូលហើយបិទទៅធ្វើការ lock សោះរួចជាការស្រេចនេះគឺមានភាពងាយស្រួលណាហ្នឹងហើយឥឡូវយើងក៏លេចមកមើលនៅផ្ទៃខាងក្រោយវិញចំពោះផ្ទៃខាងក្រោយអ្នកនរគ្នាឃើញគឺវាមានជាមួយនឹងនេះsafe power វាអាចរត់ពីក្នុងចន្លោះពី input បាន100ទៅដល់240 V អញ្ចឹងណាអានេះគឺតកតងជាមួយនឹងកលឹះរបស់វាហ្នឹងតកតងជាមួយនឹង function rate នេះហ្នឹងហើយហ្នឹងយើងមើលតែនេះការសេចក្តីណែនាំគេបិទខាងក្រោយហ្នឹងមកយើងកាច់តាមគេទៅហើយយើងចុចកន្លែងពាក្យ set នេះហ្នឹងហើយ hold វាប្រហែលជា10 second យើងចុចប៊ូតុងឲ្យជាប់មកអាហ្នឹងគឺតកតងជាមួយនឹងបច្ចេកទេសក្នុងការ rate ហ្នឹងហើយហើយនេះ USB 3.0 អានេះកុំតាក់យើងបិទបើកអូខេអានេះគឺនៅផ្ទៃខាងក្រោយនេះគឺមានគេហៅថា air flow គឺអញ្ចឹងខ្យល់វាបុកពីខាងមុខមកពីផ្ទៃខាងមុខនេះណាបុកពីផ្ទៃខាងមុខនេះបន្ទាប់មកវាបញ្ជូនមកខាងក្រោយអូខេអញ្ចឹងវាធ្វើឲ្យ hard disk របស់យើងវាត្រជាក់ជាងមុនវា cool down ណាអូខេតោះឥឡូវយើងមកមើលនៅក្នុងប្រអប់ហើយអូខេនៅក្នុងប្រអប់មានដុំភ្លើងខ្សែភ្លើងអានេះខ្សែមិញហ្នឹងអានេះដូចមុខ3អានេះខ្សែ tab B ទៅ tab A នេះអានេះខ្ញុំធ្វើការ free ជូននៅពេលដែលអ្នកអាចធ្វើការទិញចំពោះ Firebase នេះខ្ញុំនឹងធ្វើការផ្ដល់ជូនជាមួយខ្សែមអ터សាយយើងអាចធ្វើការប្រើប្រាស់ជាមួយនឹងប្រភេទ Mac ដែលវា connect តាមរយៈ Type C ហ្នឹងណាហ្នឹងហើយអូខេហើយនឹងសោ2គ្រាប់ណាសោ2គ្រាប់ដើម្បីយើងធ្វើការ lock នេះ lock ផ្ទៃខាងមុខណាអានេះគឺជាกระดาษសេចក្តីណែនាំមួយចំនួនពីរបៀបនៃការប្រើប្រាស់អញ្ចឹងណាហ្នឹងហើយហ្នឹងពីរបៀបការប្រើប្រាស់របៀបការប្រើប្រាស់ RAID ឬក៏ប្រើ software អញ្ចឹងណាហ្នឹងហើយអូខេអស់ហើយតោះឥឡូវយើងចាប់ផ្ដើមធ្វើការតម្លើងអានេះខ្ញុំចាប់ផ្ដើមតម្លើងជាមួយនឹង hard disk ធ្វើការ read file អញ្ចឹងចំពោះ hard disk ខ្ញុំប្រើជាមួយនឹងនេះ hard disk ខ្ញុំប្រើជាមួយនឹង Seagate ថ្ងៃនេះ8ទេអ្នកនរគ្នាដោយសារភ្ញៀវគាត់ជ្រើសរើសយកជាមួយនឹង 8 TB យើងដាក់ 8T 5គ្រាប់នេះអូខេនេះចំនួន5គ្រាប់ណាយើងទៅអាន5គ្រាប់បញ្ចូលគ្នាខ្ញុំដូចខ្ញុំបានប្រាប់អ្នកនរគ្នាអញ្ចឹងការតម្លើងគឺងាយស្រួលទេយើងគ្រាន់តែ slide ចូលទៅ
nhé rồi như hạt đi nó dừng hai mày đi đã trong má rồi về cặp má đừng bằng này một chút những đạm một tiền thế đi thị bấy đi thị 4 ok crop đi phèn ok chẳng khỏi phi này đâu đi thơ ca tà lạng đi nâng háo giờ nghe dự thơ ca lọt này tết mày chi riêng mình là kê mặt ba bao giờ ngày trứng nữa này trứng dương lọt vậy mà ok ok trứng dương lọt chân hết thì bạn ca đây nhé chẳng tại tôi cho mỗi con hợp hiệp anh ấy cứ con hợp hiệp lỏ cua xóm tại tôi cho mỗi đằng mệt tỉa anh ấy ngôn mình tới nào rồi nhé ok lấy nhưng mà thôi ca tà lãng nhưng cái này cho nhìn thấy ca cho mỗi đằng xe đông lớn ok cho nên những thôi ca cái này đôi 7 những cái này đôi 7 cho mà tay hàng khối này ok chẳng khỏi bây giờ cái này đôi 7 đang hỏi giờ yên chụp cho một USB chẳng là sao lại đến USB nhưng mình sẽ tìm về mất giờ mà cái này cho đầm đó lại nhóm thuộc ca ba cho mùi nâng công tơ ba nhóm bạn mùi công tơ hai nhóm thuộc ca setup tất lại người là đi được ok chẳng này đó này đi nhóm phở cho mùi nâng software bỏ niêm món á Oracle món là nhóm là nhóm đi cho mùi software Oracle cho nên dùng ni máu vì mình chùm rồi chờ nghĩa vì mình ra sổ mình like mình ra 3 mình clone mình ra 5 ra 10 chẳngក្នុង option នេះគឺភ្ញៀវគាត់ចង់បានជាមួយនឹង red 5 ok ចឹងឥឡូវយើងធ្វើការ red 5ចឹងខ្ញុំ select កន្លែង red 5 ហ្នឹងមកខ្ញុំ apply ចឹងវានឹងសួរយើងឯងឃើញទេយើងចុច yes មកចាប់ផ្ដើមទៅអូខេអូខេlạiយើងធ្វើការ red file ពងណាការហើយអូខេហើយអ្នកនរគ្នាបានមកđấy តោះមកយើងចូលទៅ
នេះចូល D management មកយើងឆែកមើល operation របស់យើងមិនហ្នឹងអូខេអញ្ចឹងឥឡូវយើងចាប់ផ្ដើមបង្កើត partition មួយអញ្ចឹង5គ្រាប់មិញហ្នឹងវា combine ចូលគ្នាហើយណាអញ្ចឹងយើងដាក់នេះមក combine នេះបាន29ទេជាងអ្នកគ្នាអូយច្រើនមែនតើនេះមកមុំបើអត់អស់តែសម្រាប់ការងារ media គឺប៉ុណ្្នឹងតិចទេអ្នកនេះចឹងនេះខ្ញុំប្រើជាមួយនឹង Exfed អញ្ចឹងគាត់អាចធ្វើការប្រើជាមួយ Mac ក៏បានមួយអីក៏បានអញ្ចឹងខ្ញុំដាក់Seagate Red ដាក់ SG RAID 5 okay format អូយនេះគឺច្រើនណាស់នេះជាមួយខ្ញុំ test speed មើលវាបានមិនដែរអញ្ចឹងហ្នឹងហើយនេះឥឡូវខ្ញុំបាន29ទេណាគ្នាជាមួយ HD ហ្នឹងហ្នឹងហើយឥឡូវខ្ញុំ test speed ខ្ញុំប្រើជាមួយនឹងបោះ Blackmagic speed test ហើយខ្ញុំធ្វើការ select ជាមួយនឹង Red 5 to get the speed មកទៀតយ៉ាង200ជាងអានេះខ្ញុំ format វាជា NTFS បាន200ជាង